ងទៅជាពូដូចពូអីចឹងនេះគ្នាមួយណាខ្លាំងមានសមត្ថភាពចេញមកមួយស្មើមួយក្បាលណាអញចាប់លេខ1អញចាប់លេខ1អញចាប់លេខ1គឺស្គាល់ខ្លួនឯងបងពីសញ្ញាTXR Remix. Ôi, cao lắm anh. Chắc cao lắm.